បាទជម្រាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំមកចែកចម្លែកពីរបៀបរាយការណ៍ទួសម្រាប់បងប្អូនដែលគាត់បានទៅផ្ទះធម្មតាយើងទៅផ្ទះយើងមានកដាស់នេះបាទអញ្ចឹងកដាស់ធំតមកនៅខាងព្រំដែនក៏ដកចេញអញ្ចឹងមកវិញបានកដាស់ហ្នឹងអញ្ចឹងសម្រាប់តែបងប្អូនដែលគាត់ទៅផ្ទះគឺមកវិញបានកដាស់ញ៉ៃអញ្ចឹងយើងពេលយើងមករាយការណ៍ទួគឺយើងត្រូវសេកដាស់ធំមួយទីសម្រាប់ទៀតបាទកដាស់ធំនេះអស់20បាទអញ្ចឹងជាច្រើនបងប្អូនគាត់អត់ដឹងគាត់មករាយការណ៍ទួក៏យកកដាស់តូចហ្នឹងមកហើយតមកក៏ដេញឲ្យទៅយើងសេកដាស់ធំនេះកដាស់ធំនេះអញ្ចឹងខ្ញុំក៏ចែកចម្លែកបងប្អូនអរគ្នាបងសម្រាប់បងប្អូនដែលគាត់បានទៅលេងផ្ទះមិនថាទៅលេងចូលឆ្នាំថាទៅអីទេឲ្យតែឆ្លងដែនតាមច្បាប់វ័យរៀនត្រីចេញតាមច្បាប់នេះគឺមកវិញប្រាប់បានកដាស់តូចនេះហើយបាទដល់ពេលដល់ថ្ងៃកំណត់ដែលយើងមករាយងានទួគឺយើងយកកដាស់តូចមកបន្ទាប់មកយើងយកទៅពិសេសកដាស់នេះកដាស់ធំនេះចម្លាក់នេះអានេះអស់20បាទហ្នឹងហើយចាំឲ្យគេសៀអស់20បាទអញ្ចឹងតទៅទៀតគឺយើងលេងអស់លុយហើយក៏ត្រាតែយើងទៅផ្ទះយើងឡប់មកផ្ទះវិញបានអស់លុយ20បាទទៀតព្រោះទៅផ្ទះតមកគេយកកដាស់ធំឬកដាស់តូចមកបាទអញ្ចឹងនេះជាចែកម្លេចដល់បងប្អូនអរគ្នាឲ្យគាត់បានដឹងបាទសម្រាប់មិញនេះខ្ញុំមករាយងានទួមានផ្នែកខ្មែរយើង4នាក់គាត់ដឹងគាត់យកកដាស់រាយការណ៍នោះទួតូចតរាយហើយអញ្ចឹងតមកដេញឲ្យមកក្រៅវិញអញ្ចឹងអានេះជាវីដេអូចែកម្លេចមួយឲ្យបងប្អូនបានដឹងអស់គ្នាកុំឲ្យច្រឡំសម្រាប់បងប្អូនដែលគាត់ចុះទៅខ្មែរគឺគាត់មានកដាស់តូចនេះហើយកដាស់តូចហ្នឹងអញ្ចឹងដល់ពេលដល់ថ្ងៃកំណត់ដែលរយៈពេល3ខែហ្នឹងគឺយើងមករាយការណ៍ទួខ្លួនឯងគឺយើងត្រូវទៅកដាស់ធំនេះមួយលក្ខទៀតកដាស់ធំនេះយើងទៅអស់20បាទតែពេលតទៅទៀតទៅយើងមករាយងានទូខ្លួនឯងម្ដងទៀតគឺយើងលែងអស់លុយឲ្យយកតែក្រាស់ធំមកធម្មតាទេអស់តែពេលដែលយើងឡប់ពីខ្មែរមកវិញណាដែលយើងវាយរៀនទីចេញទៅផ្ទះស្របច្បាប់ណាបាទវីដេអូនេះមានប៉ុណ្ណឹងសូមអរគុណបាយបាយ